ok số đây này tiếng Anh kia yeah cáiอะไรនេះគឺយើងនៅជាមួយនឹងវាលស្រែជាមួយនឹងស្រះទឹកតែម្ដងអ្នកទាំងអស់គ្នាអាចមើលបានយេគឺភាពស្រស់សកម្មមែនតើអូខេអ្នកទាំងអស់គ្នាហើយឥឡូវគឺយើងមានកូនឡានរបស់យើងចំនួនប្រហែលគ្រឿងនេះប្រហែលជាវាមានគ្រោះថ្នាក់អីមួយហើយអ្នកទាំងអស់គ្នាណាឥឡូវគឺវានៅសិតតផុកតែម្ដងនេះហើយចិត្តមាត់ស្រះរបស់យើងហើយចិត្តនេះគឺមានប្រភេទឡានចំនួន4 5 6គ្រឿងជាមួយនឹងឡានធំមួយគ្រឿងនេះអូខេរឿនតែឥឡូវគឺយើងរកឃើញជាមួយនឹងឡានដ៏អស្ចារ្យមែនទែនហើយឥឡូវគឺយើងចាប់ផ្ដើមធ្វើការសង្គ្រោះឡានទាំងអស់នេះរៀបចំទៅតាមលំដាប់លំដោយរបស់វានៅក្នុងនេះតែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងបងប្អូនចាប់ផ្ដើមជាមួយនឹងខ្ញុំធ្វើការយកឡានម្ដងមួយយកវាមកទុកនៅខាងលើលាងឲ្យស្អាតរៀបចំយកទៅផ្ទះអ្នកទាំងអស់គ្នាអូខេគឺឥឡូវគឺអ្នកទាំងអស់គ្នាឃើញហើយមានឡានចំនួនប្រហែលគ្រឿងដែរអ្នកទាំងអស់គ្នាគឺយើងធ្វើការចាប់ផ្ដើមរើសយកឡានអាធំនេះហើយយកអាទូចទាំងអស់នេះដាក់ចូលនៅក្នុងនេះអ្នកទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមធ្វើការរៀបចំដំឡើងវារើសវាលាងវាដាក់នៅក្នុងនេះតែម្ដងអូខេតោះ let's goឥឡូវយើងយកវាមកលាងមកលាងអូខេនេះស្អាតហើយនេះដាក់ទៅនេះទៅអូខេអ្នកទាំងអស់នេះហើយយើងយកឡានមួយនេះណាអូខេលាងទឹកវានៅនេះយ៉ាដាក់វានៅទៅនេះសិនមកយ៉ាអូខេហើយចាប់ដើមមើលជាមួយនឹងឡានមួយនេះទៀតយ៉ារុនញ៉ាវតេរេរេយ៉ាអូខេVan pia dạ ok wow mùi tí đây yeah ok clean yeah thank you tẹt wow mùi tí đây yeah tẹt wow liên tức mùi tiết sẵn ok yeah wow thank you tẹt wow With the last one នេះគឺជាឡានចុងក្រោយយើងរើបានហើយអូខេយ៉ាឡានប៉ុណ្ណឹងយ៉ាវ៉ាវអូខេយ៉ាវ៉ាវដាក់ទៅនេះមកយ៉ាអូខេចាប់ផ្ដើមដាក់នេះឡានមុនគេអូខេដាក់ចូលតែវ៉ាវកឹបយេមួយទៀតអូខេឡាននេះYeah, what? Oh, one more. What? Wow. Goodbye. Wow. Oh. Yeah. Wow. Oh, okay. Yeah. Wow. Beautiful. Go. Okay. Yeah. Lại tụi tên này hơi. Yeah, okay, thank you. Yeah, អរគុណសម្រាប់ការតាមដានទស្សនាជាមួយនឹងកូនឡានរបស់យើងអរគុណជួបគ្នានៅក្នុងវីដេអូក្រោយអរគុណបាយបាយ